ចឹងមកតបពីយើងចាសម្រាប់ជ្រៀងលេងរួចឥឡូវយើងមកបន្តខ្លឹមសាររៀនរបស់យើងបន្តទៀតគឺការបង្កើតចំណោតចាអញ្ចឹងអ្នកគ្រូមានលបាស់លេខបែបនេះអញ្ចឹងគ្រាន់តែអ្នកគ្រូបង្ហាញលបាស់លេខនេះតើកូនអាចសមាសម័យចាបង្កើតនៅប្រធានចំណោតបានទេកូន ចាអញ្ចឹងដើម្បីបង្កើតប្រធានចំណោតមួយបានណាកូនណាជាដំបូងគុំត្រូវមើលទៅលើចាប្រមាណវិធីជាមុនសិនថាតើគេឲ្យយើងជាប្រមាណវិធីអ្វី ចាបើគេឲ្យមកជាដកគឺយើងត្រូវបង្កើតចំណោតបែបណាតើតំណផលចាផលដកចាបើគេឲ្យជាសញ្ញាបូកគឺយើងត្រូវរកចាចំណោតបែបណាបង្កើតបែបណាឲ្យចេញជាប្រមាណវិធីបូកគុណក៏ដូចគ្នាប្រមាណវិធីចាស់ក៏ដូចគ្នាចាបន្ទាប់មកគុណគិតឬគុណសមាសម័យទៅថាតើកូនគួរនឹងចាយកវត្ថុសាស្ត្រឬក៏រុក្ខជាតិឬក៏មនុស្ស យកមកបង្កើតនៅក្នុងចំណោតរបស់កូនចាប៉ុន្តែធ្វើយ៉ាងណាឲ្យការបង្កើតចំណោតរបស់កូននោះចាសំរុំទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃនោះកូនណាចាមិនមែនជាតែបង្កើតថាអូកូនអាចផលិតយន្តហោះបាន2500គ្រឿងអាចទៅរួចទេកូនចាមិនទៅរួចទេមែនទេតែមិនរួចទេអញ្ចឹងយើងបង្កើតចំណោតណាចាខ្លឹមសារណាដែលតកតងទៅនឹងការរស់នៅជាក់ស្ដែងដែលកើតនឹងការមានឡើងបានណាកូនណាចាឥឡូវនេះលបាស់លេខនេះអ្នកគ្រូនឹងមានប្រធានចំណោតមួយទៀតតោះ ចាប់ដើមទៀងទៅទាំងអស់គ្នាទៅទុកដាក់ទាំងអស់គ្នាណាកូនណាដើម្បីឈានទៅដល់ការធ្វើចំណោតដោយខ្លួនឯងបានត្រឹមត្រូវណាកូនចានេះគឺជាប្រធានចំណោតរបស់អ្នកគ្រូណាកូនចាប្រធានចំណោតរបស់អ្នកគ្រូបង្ការរួចហើយតើកូនណាខ្លះណោះដែលគ្រាន់តែឃើញលបាស់លេខនេះមិញហើយអាចសមាសម័យចេញនៅប្រធានចំណោតតូចមួយណា ចាតោះឥឡូវគឺអាចជាមួយអ្នកគ្រូទាំងអស់គ្នាតោះចំណោតចំការទី1ផ្ដល់ផលសណ្ដែកបានទម្ងន់ 3218 គីឡូក្រាម ចានិងចំការទី2 ផ្ដល់ផលសណ្ដែកបានទម្ងន់ 2530 គីឡូក្រាម ចាតើចំការទី1 ផ្ដល់ផលសណ្ដែកបានច្រើនជាងចំការទី2 ទម្ងន់ប៉ុន្មានគីឡូក្រាម ចំណែកគ្រូអានម្ដងទៀតណាកូនណាតោះយកទៅទុកដាក់អានជាមួយអ្នកគ្រូទៅកូនឆាប់យល់ចាណាចំណោតចំការទី1 ផ្ដល់ផលសណ្ដែកបានទម្ងន់ 3218 គីឡូក្រាម និងចំការទី2 ផ្ដល់ផលសណ្ដែកបានទម្ងន់ 2530 គីឡូក្រាម តើចំការទី1 ផ្ដល់ផលសណ្ដែកបានច្រើនជាង ចំការទី2 ទម្ងន់ប៉ុន្មានគីឡូក្រាម ចាអញ្ចឹងគុំមើលថាតើចំណោតរបស់អ្នកគ្រូមានតកតងទៅនឹងលបាស់លេខខាងលើនេះហ៎គុំតោះមើលទាំងអស់គ្នាចា 3215 18 ចា 3218 ចាលបាស់លេខអ្នកគ្រូមួយទៀតគឺ 2530 ចឹងណា 2530 ចាអញ្ចឹងចំណោតនេះគឺមានតកតងទៅនឹងលបាស់លេខនេះចាអញ្ចឹងតើចំណោតអ្នកគ្រូបង្កើតនេះប្រធានចំណោតនេះនិយាយអំពីអ្វីគាត់ណា ចានិយាយអំពីចាការប្រមូលផលចាការផ្ដល់ផលសណ្ដែកនៃចំការទី1 និងចំការទី2 ចាអញ្ចឹងតើចំការទី1 ផ្ដល់ផលសណ្ដែកបានទម្ងន់ប៉ុន្មានគាត់ចាល្អណាស់ចំការទី1 ផ្ដល់ផលសណ្ដែកបានទម្ងន់ 3218 គីឡូក្រាម ចាអញ្ចឹងតើផលតើចំការទី2 វិញផ្ដល់ផលសណ្ដែកបានប៉ុន្មានគីឡូក្រាមគាត់ណា ចាល្អណាស់ចំការទី2 ផ្ដល់ផលសណ្ដែកបានទម្ងន់ ចា 2530 គីឡូក្រាម ចា អញ្ចឹងគាត់ដឹងថាចំការទី1 ផ្ដល់បានប៉ុណ្ណេះ ចំការទី2 បានចំនួនប៉ុណ្ណេះ ចា អញ្ចឹងគេសួររកអ្វីគាត់ដឹងហ៎ ចា បន្ទាប់ពីគេប្រាប់ទម្ងន់សណ្ដែកដែលប្រមូលបាននៅចំការទី1 និងចំការទី2 រួចគេសួររក ចាគេសួររកថាតើចំការទី1 ប្រមូលផលសណ្ដែកណាផ្ដល់ផលសណ្ដែកបានច្រើនជាងចំការទី2 ទម្ងន់ប៉ុន្មានគីឡូក្រាម ចាម្ដងទៀតណាចាគេសួររកចាចំការតើចំការទី1 ផ្ដល់ផលសណ្ដែកបានច្រើនជាងចំការទី2 ទម្ងន់ប៉ុន្មានគីឡូក្រាម ចាអញ្ចឹងដើម្បីរកផលសណ្ដែកដែលច្រើនជាងនោះឃើញ ចាតើយើងត្រូវធ្វើដូចម្ដេចគាត់ ចាល្អណាស់ដើម្បីរកចាចំការទី1 ណាផលសណ្ដែកនៃចំការទី1 ច្រើនជាងចំការទី2 បានគឺយើងធ្វើប្រមាណវិធីចាប្រមាណវិធីដកគឺយើងយកចំនួនណាដកចំនួនណាគាត់ចាគឺយើងយកចំនួន
ចាដោកនេះតំងន់ណាតំងន់ផលសណ្ដែកនៅចំការទី1ដកនឹងតំងន់ចាផលសណ្ដែកដែលផ្ដល់នៅចំការទី2ចាពេលដែលយើងយកវាមកដកហើយយើងនឹងឃើញផលដកចាផលដកនោះហើយគឺជាតំងន់សណ្ដែកដែលចំការទី1ដល់ផលបានច្រើនជាងចំការទី2ទី2ចាអញ្ចឹងការបង្ការចំណាររបស់អ្នកគ្រូនេះមានតកតងទៅនឹងប្រមាណវិធីដកដែរឬទេកូន ចាតកតងនោះកណាចារបស់លេខត្រូវតែរក្សានៅរបស់អ្នកគ្រូនេះហើយតកខ្លឹមសារនៃប្រធានចំណាររបស់អ្នកគ្រូក៏តកតងទៅនឹងប្រមាណវិធីដកចាល្អណាស់អញ្ចឹងកូនបានចាចូលរួមជាមួយអ្នកគ្រូទាំងអស់គ្នារួចរាល់ហើយចាអ្នកគ្រូសូមសួរបង្គោលឡើងវិញចាតើការបង្ការចំណោតគឺជាអ្វីកណា ចាល្អណាស់ការបង្កើតចំណោតគឺជាការសរសេរប្រធានចំណោតតកតទៅនឹងលបះលបះលេខចាតើតើគេឲ្យធ្វើប្រមាណវិធីអត់កូនចាមិនតម្រូវឲ្យកូនធ្វើប្រមាណវិធីទេគ្រាន់តែឲ្យកូនចារកនឹកសមាសម័យមើលបង្កើតប្រធានចំណោតណាមួយចាឲ្យតកតទៅនឹងខ្លឹមសារនៃលបះលេខណាកូនណាចាអញ្ចឹងបន្តពីកូនចាចូលរួម ចាបង្កើតចំណោតទី1ជាមួយអ្នកគ្រូរហូតដល់ចំណោតទី2អ្នកគ្រូជឿចិត្តថាកូនប្រកាសជាយល់ច្បាស់ជាងមុនហើយមានអត់ចាអញ្ចឹងបើកូនយល់ច្បាស់ហើយឥឡូវកូនលើកសៀវភៅឡើងចាកូនមកបង្កើតចំណោតជូនអ្នកគ្រូទាំងអស់គ្នាអ្នកគ្រូមានលបះលេខបង្ហាញកូនហ្នឹងណាកូនលើកសៀវភៅកូនឡើងដើម្បីបង្កើតចំណោតជាមួយអ្នកគ្រូកូនបង្កើតចំណោតដោយខ្លួនឯងហ្នឹងណារួចបង្ហាញជូនអ្នកគ្រូអ្នកគ្រូហ្នឹងចាកែឲ្យកូនមើល ចាអញ្ចឹងអ្នកគ្រូមានលបះលេខនេះណាកូនណាចាកូនមើលទាំងអស់គ្នាតោះអ្នកគ្រូមានលបះលេខនេះគឺ 8615 ដកនឹង 7723 តោះអញ្ចឹងលបះលេខនេះអ្នកគ្រូទុកពេលឲ្យកូនបង្កើតដោយខ្លួនឯងណាកូនណាចាកូនបង្កើតដោយខ្លួនឯងគាត់ណាគ្រូរំលឹកឡើងវិញថា ចាបង្ការបង្ការចំណោតមួយបានល្អតើតើកូនមើលប្រមាណវិធីគេឲ្យយល់ថាគេឲ្យយើងធ្វើប្រមាណវិធីអ្វីណាចារកកូនរកនឹកចាយកជាមនុស្សសត្វវត្ថុឬក៏រុក្ខជាតិក៏បានដែរចាយកមកបង្ការជាប្រធានចំណោតមួយណាកូនណាចាធ្វើយ៉ាងណាឲ្យចំណោតឲ្យកូនបង្កើតនោះសមស្របទៅនឹងជីវភាពដែលយើងរស់នៅប្រចាំថ្ងៃតើអ្នកគ្រូទុកពេលឲ្យកូនតើចាប់ដើម ឥឡូវនេះក៏មកកើតចាចំណោះឬរាល់ទាំងអស់គ្នាហើយមែនទេកូនតើឥឡូវចាប់ដើមមកចាប់ទៀងផ្ទាត់ជាមួយអ្នកគ្រូថាតើកូនណាខ្លះដែលបានបង្កើតចំណោតបានត្រឹមត្រូវចាអ្នកគ្រូក៏មានប្រធានចំណោតមួយចាដែលបង្កើតតកតងទៅនឹងលបះលេខនេះដូចគ្នាណាកូនណាថាតើកូនណាខ្លះបង្កើតចំណោតដោយរកនឹកដោយអ្នកគ្រូណាឬក៏ស្តៀងចាបើមិនដោយឬក៏មិនស្តៀងអីទេក៏មិនធ្វើអីដែរកូនសំខាន់ឲ្យតែចំណោតរបស់កូនចាតកតងទៅនឹងប្រមាណវិធីរប
ចានេះជាប្រធានចំណោទរបស់អ្នកគ្រូតោះផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូមើលថាតើការបង្កើតរបស់កូននិងរបស់អ្នកគ្រូតេតតងទៅនឹងរបស់លេខដារីទេតោះចំណោទចានៅភូមិ1មានខ្នងផ្ទះចំនួន 8315 ចាខ្នងនោះខ្នងផ្ទះចំនួន 7423ខ្នងមានបង្គន់អនាម័យចាប្រើប្រាស់ចានេះ
គេសួរថាតើផ្ទះដែលមិនទាន់មានបង្គន់អនាម័យប្រើប្រាស់មានចំនួនប៉ុន្មានខ្នងចាំម្ដងទៀតណានៅគូអានម្ដងទៀតតោះចំណោតនៅភូមិ1មានខ្នងផ្ទះចំនួន8615ខ្នងក្នុងនោះខ្នងផ្ទះចំនួន7723ខ្នងមានបង្គន់អនាម័យប្រើប្រាស់ចាតើផ្ទះដែលមិនទាន់មានបង្គន់អនាម័យប្រើប្រាស់មានចំនួនប៉ុន្មានខ្នងចាអញ្ចឹងចំណោទរបស់អ្នកគ្រូគឺនិយាយតកតងទៅនឹងរបស់លេខនេះអត់កូនមើលមើលចាតកតងនៅកូនណាចា8615ចា7720ចាគឺមានរបស់លេខនេះចូលរួមនៅក្នុងចំណោទចាអញ្ចឹងតើចំណោទអ្នកគ្រូនិយាយអំពីអ្វីកូនណាចាចំណោទដែលអ្នកគ្រូបង្កើតនេះគឺនិយាយអំពីចាចំនួនខ្នងផ្ទះនៅក្នុងភូមិ1មានអត់ចាអញ្ចឹងតើខ្នងផ្ទះនៅក្នុងភូមិ1មានចំនួនប្រមាណខ្នងផ្ទះកូនចាមានចំនួន8615ខ្នងចាថាតើនៅក្នុងចំនួនខ្នងផ្ទះ8615ខ្នងនេះចាគេបានធ្វើឲ្យប្រើប្រាស់កូនណាគេបានធ្វើឲ្យសម្រាប់ទុកប្រើប្រាស់ចាគេបានធ្វើបង្គន់អនាម័យសម្រាប់ប្រើប្រាស់អញ្ចឹងតើផ្ទះប្រមាណខ្នងទៅដែលមានបង្គន់អនាម័យប្រើប្រាស់កូនចាគឺផ្ទះចំនួនចាផ្ទះចំនួន7723ខ្នងនេះគឺមានបង្គន់អនាម័យសម្រាប់ប្រើប្រាស់ចាកូនទាំងអស់គ្នាកូនត្រូវដឹងណាចាអនាម័យគឺជារឿងសំខាន់ណាស់ចាដូច្នេះទាំងការរស់នៅទាំងការហូបចុកចាទាំងទឹកដែលយើងផឹកនិងការប្រើប្រាស់បង្គន់នេះគឺសំខាន់ណាស់សម្រាប់សុខភាពយើងទាំងអស់គ្នាណាកូនណាចាអញ្ចឹងសូមកូនចូលរួមរក្សាអនាម័យចាបកូនមានបង្គន់អនាម័យប្រើប្រាស់ហើយគឺជាការល្អណាស់ចាហើយកូនត្រូវថែរក្សានិងសម្អាតបង្គន់របស់កូនឲ្យបានស្អាតជាប្រចាំណាកូនណាចាជៀសវាងឆ្លងមេរោគផ្សេងផ្សេងចាចំពោះកូននៅទីជនបទដែលកូនមិនទាន់បានមានបង្គន់អនាម័យប្រើប្រាស់ចាល្អប្រសើរទេកូនចាប្រាប់ប៉ាម៉ាក់ទៅឲ្យគាត់បង្កើតថាធ្វើជាបង្គន់អនាម័យមួយទៅដើម្បីឲ្យចាកូនបានប្រើប្រាស់ទៅឲ្យសុខភាពកូនល្អណាចាតែអ្នកគ្រូសង្ឃឹមថាបច្ចុប្បន្ននេះប្រកាសជាមានបង្គន់អនាម័យប្រើប្រាស់គ្រប់គ្នាណាកូនចាសំខាន់កូនត្រូវថែរក្សាអនាម័យបង្គន់នោះផងចាតាំងចូលមកបន្តការងាររបស់យើងវិញតាអញ្ចឹងចាគេប្រាប់អំពីចំនួនខ្នងផ្ទះទាំងអស់នៅក្នុងភូមិ1គឺមានចំនួនចា8615ខ្នងហើយក្នុងនោះគេប្រាប់ថាចាផ្ទះចំនួនចា7723ខ្នងនេះគឺបានធ្វើបង្គន់អនាម័យសម្រាប់ប្រើប្រាស់រីរាល់ហើយអញ្ចឹងគេសួររកអីកូនណាក្នុងចំណោទដែលអ្នកគ្រូបង្កើតនេះចាល្អណាស់គេសួររកចំនួនផ្ទះដែលមិនទាន់មានបង្គន់អនាម័យប្រើប្រាស់ចាអញ្ចឹងកូនដឹងទៅថាផ្ទះណាខ្លះដែលមិនតាមផ្ទះចំនួនប៉ុន្មានអត់ដែលមិនទាន់មានបង្គន់អនាម័យប្រើប្រាស់ចាមិនទាន់ដឹងទេណាអញ្ចឹងដើម្បីដឹងថាចំនួនផ្ទះដែលមិនទាន់បានធ្វើបង្គន់អនាម័យនោះតើកូនត្រូវធ្វើដូចម្ដេចចាកូនត្រូវចាកូនត្រូវយកចំនួនផ្ទះដែលមានផ្ទះទាំងអស់នៅក្នុងភូមិមកដកជាមួយនឹងចាចំនួនចាផ្ទះដែលបានធ្វើបង្គន់រួចរាល់ពេលនោះផលដកដែលយើងបានឃើញគឺជាចាចំនួនខ្នងផ្ទះដែលមិនទាន់មានបង្គន់អនាម័យប្រើប្រាស់ចាអញ្ចឹងការបង្កើតចំណោទរបស់អ្នកគ្រូនេះតម្រូវឲ្យកូនធ្វើប្រមាណវិធីអត់កូនចាមិនតម្រូវឲ្យកូនធ្វើប្រមាណវិធីរបៀបឆ្លើយនោះទេគ្រាន់តែឲ្យកូនចាចេះបង្កើតចំណោទធ្វើយ៉ាងណាឲ្យតកតងទៅនឹងលបាស់លេខនិងខ្លឹមសារតកតងទៅនឹងប្រមាណវិធីរបស់គេនេះណាកូនណាអញ្ចឹងចំណោទរបស់អ្នកគ្រូតកតងទៅនឹងប្រមាណវិធីដកអត់កូនចាគឺតកតងណាព្រោះគេឲ្យយើងយកចំនួនផ្ទះទាំងអស់មកដកជាមួយនឹងចំនួនខ្នងផ្ទះដែលបានធ្វើបង្គន់រួចដើម្បីរកឲ្យឃើញនៅចាផ្ទះដែលមិនទាន់បានធ្វើបង្គន់អនាម័យចាអញ្ចឹងចំណោទរបស់អ្នកគ្រូទាំងរបស់លេខទាំងចំនួនទាំងចាប្រមាណវិធីគឺតកតងហើយណាចាចំណោទរបស់កូនវិញចាល្អណាស់កូនឆ្លាតឆ្លាតទាំងអស់គ្នាអញ្ចឹងការបង្កើតចំណោទរបស់កូនមិនប្រកាសថាដូចអ្នកគ្រូទាំងអស់ហើយមែនអត់ពេលខ្លះកូនលើកយកពីខ្មៅដៃពីច្រឡោពីពងមាន់ពីពងទាចាពីដើមឈើណាមួយក៏បានដែរចាល្អណាស់តែតែដល់អាចារ្យខ្លួនឯងមួយកូនណា1 2 3 1 2 3អស់ចាឆ្លាតឆ្លាតទាំងអស់គ្នាតបន្តពីកូនចូលរួមចាធ្វើចំណោទជូនអ្នកគ្រូនេះហើយឥឡូវកូនលើកសុភមេរៀនកូនឡើងចាកូនលើកសុភមេរៀនកត់មេរៀនរបស់យើងណាកូនណាតោះចាប់ផ្ដើម
Chúng ta có mê riêng bỏ dưỡng, cứ con cọp mắc con lật chía, cha mê riêng tìm ra môi, vì thịt đó con cúp ra ọp chung vĩnh. Chà, cá bằng ca chùm nào, chà con cúp bằng to để xa ăn đó con nế. Chà, bằng to mắc con sạch xe là bạc lệch, rồi con sạch xe bạc thiên chùm nào, đây là cụ bằng ca mộng nì. Chà, to chấp đàn tưởng ạc nế. Chà, tại lẽ con mang cắt mê riêng rủi rò hai nữa con á. Chà, bà con cắt mê riêng rủi rò hai để lấy con lưng sử phát kì cạp tia vinh mẹ đón. Con mà cắt kì cạp tia đây nên cố đã con đi nè con á. Chà, cắt đầy dục cho tục đỡ ra hôn nè con. Ta chập đán tăng ạc nì. Chà, chẳng chùm nát kì cạp tia đây nên cố đã con phơi nè nha. Cứ cho bằng cắt bỏ thiên chùm nát. Tăng là bà lấy khẳng kào. Chà, là bà lấy nè cứu cứ. Mùi bón trăm pi rơi. Chà, pram, mùi pon, pram, pi rồi pram. Chà, đỏ nâng, mùi pon, pram, mùi rồi, cang sập pram. Chà, chán con treo châu rùm bằng ca chùm nào. Chà, ná con bằng ca chùm nào để khuôn ánh. Chà, thôi dần ná, áo chùm nào để con bằng ca nấu. Tại tốt nâng là bạc lê, nâng bảo man vị thị nì nè con á. Ta, chập nam cắt ta con. Chẳng con cao đi rồi hai nữa con nó còn riêng chùm lõng cái cả cái này cứ lươn thì chả chẳng ốc con tràn chùm bố ca dự kết tục đạc khắp khám riêng sâu đọc bọc con đằng ốc này chả này cứ xung chùn bố con ở chỗ cháy khăn ông ca sạc xa đằng ốc này con nét bần đá đập bây từ tụi bàn ca chỗ cháy chả thọ tập con khắp khám riêng chả mê riêng là cục bằng riêng rồi chả nâng xa chứ riêng là mê riêng bằng tọp con nét con mơ mê riêng tục môn tới bây đây là cục bằng riêng con cứ con là nghỉ dồn là con chả hai con có ai bằng tạm đán ca bằng riêng là bọn này cựu mà đón thiệt bán tạm bằng dạp hình bởi ca rồi bọc xuống ập rôm dù bởi chôn năng kỳ lá chả kê hạ tùm bó cựu khem bởi đìa chả năng tạm bằng đán tù tù nế nế tù tên một phép bàm khát cỡng nơi bởi chìa này chả Campuchia chả hai vợ đại xong khăn xâm lập sổ cập hiếp chả chôn cỡ này cựu xong bởi đám phía con chả áo yếu xa thua ảnh à mai này con nắc mũng tức xâm ác mộng bán liên cứ chùm ngươi đọc ca xã COVID-19 nè con. Chà, ô con chân án, sống chùm hiệp liền.